بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله لنصم أكون سمراب طبع بمبون دان دوتي نيه ដែលថ្ងៃនេះចំវេនថ្ងៃសម្រាប៉ុន្តែដោយសារឧស្តាហ៍សលេះគាត់ថាកុំឲ្យខាតពេលមកកម្មវិធីទួនបត្រីចឹងលិនសូមចូលរួមណាសិហាត់ខ្លួនឯងក៏ដូចជាតវៈបងប្អូនដែលនៅទីនេះនៅដោយដកស្រង់នៅអាយ៉ាតកូរ៉ានមួយចំនួនដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងទាំងអស់គ្នានៅសូរ៉ាយូនុសដែលតកតងទៅនឹងភាពខ្លាំងក្លារបស់អល់ឡោះហើយដែលពពួកមូស្រីគីនអារ៉ាប់តាំងពីសម័យមុនដែលមិនទទួលស្គាល់អល់ឡោះជាម្ចាស់ក៏មាត់របស់គេព្រមទទួលថាអ្នកដែលខ្លាំងពូកែពិតប្រាកដគឺអល់ឡោះសុបហានតាឡាហើយនឹងមានចំណុចមួយចំនួនទៀតដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងទាំងអស់គ្នាដែលលិនសុំដកស្រង់យកនៅអាយត្តិទី31បន្តទៅមុខប៊ីស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមកោលលតាអាឡាហ្វីលកូរអានិលការីមبعد اعوذ بالله من الشيطان الرجيم قل من يرزقكم من السماء والارض ام من يملك السمع والابصار ومن يخرج الحي من الميت ويخرج الميت من الحي ومن يدبر الامر فسيقولون الله فسيقولون الله فقل افلا تتقون នៅក្នុងអាយត្តិនេះអល់ឡោះសុបហានតាឡាជាម្ចាស់បានប្រាប់មកនប៊ីយើងមូហាម៉ាឌុនសុលឡាឡោះអាឡៃហ៊ីសាឡាំឲ្យមានប្រសាសន៍ដាក់ជាសំណួរទៅលើពពួកមូស្រីគីនអារ៉ាប់ដែលសម័យនោះគឺមិនមានជំនឿនឹងអល់ឡោះជាម្ចាស់ដោយចិត្តរបស់គេទេប៉ុន្តែមាត់របស់គេគេទទួលស្គាល់ចឹងនៅក្នុងអាយត្តិនេះគឺមានន័យថាឲ្យមូហាម៉ាត់ចូលអ្នកមានប្រសាសន៍ចូលថាតើអ្នកណាឬបុគ្គលណាដែលជាអ្នកផ្ដល់នៅលៀបសក្ការៈអំពីមេឃហើយនឹងពីដីឲ្យពួកអ្នកទាំងអស់គ្នានេះជាសំណួរទី1អាម៉ៃយ៉ាំលីគុសាំអវលអបសរហើយតើអ្នកណាជាអ្នកដែលគ្រប់គ្រងទៅលើការលឺនិងការឃើញទី2ទី3វ៉ាម៉ៃយុគរយុលហៃយ៉ាមីណលម៉ៃតើអ្នកណាជាអ្នកដែលមានសិទ្ធអាចបញ្ចេញរបស់រស់ឬរបស់ដែលមានប្រលឹងពីរបស់ស្លាប់ឬពីមយិតវយុខរយុលម៉ៃយីតាមីណលហៃទី5តើអ្នកណាជាអ្នកដែលមានសិទ្ធបញ្ចេញរបស់ស្លាប់ពីរបស់រស់វម៉ៃយូដាប៊ីរុលអមរហើយតើអ្នកណាជាអ្នកដែលគ្រប់គ្រងការងារទាំងអស់នេះចឹងប៉ុន្មានសំណួរនេះក៏អល់ឡោះបានប្រើនប៊ីយើងមូហាម៉ាត់សាឡាមឲ្យលោកប្រាប់ទៅជាលក្ខណៈសំណួរថាតើចំណុចទាំងអស់នេះដែលអល់ឡោះបានលើកឡើងអំពីនេះអ្នកណាជាអ្នកដែលពិតប្រាកដម្ចាស់ដែលពិតប្រាកដ First ya quluna Allah ពួកគេនឹងឆ្លើយថាគឺអល់ឡោះសុបហានតាឡាជាម្ចាស់អញ្ចឹងមានន័យថាពពួកមូស្រីគីនទទួលស្គាល់អ្នកដែលបញ្ចុះទឹកភ្លៀងផ្ដល់បរិកាតពីលើមេឃមកគឺអល់ឡោះអ្នកដែលផ្ដល់បរិការពីក្នុងដីមកមានផលដំណាំសពបែបយ៉ាងទាំងអស់ដោយដែលយើងបានឃើញ
គឺអល់ឡោះហើយអ្នកដែលគ្រប់គ្រងការលើនិងការឃើញក៏វាទទួលស្គាល់ថាអល់ឡោះហើយអ្នកដែលបញ្ចេញអារបស់រស់ពីរបស់ស្លាប់ស្អីទៅបញ្ចេញពីរបស់អរស់ពីរបស់ស្លាប់ឧទាហរណ៍ពងមន់កូនវាមិនរស់ចេញពីអរពងមន់ងាប់នឹងចេញមកពងមន់អើមេកូនមន់នៅណាអល់ឡោះហើយចុះអ្នកដែលបញ្ចេញអារបស់ស្លាប់មយិតនឹងពីអារបស់រស់វិញគឺស្អីគេគឺមន់ពងរបស់វាមកអញ្ចឹងមន់រស់ពងវាមកងាប់អល់ឡោះទាំងអស់ว่าไม่ยุติบิรุลอัมจังอัลลอฮ์បានសួរសំណួរចុងក្រោយថាចុះការងារដែលគ្រប់គ្រងការងារទាំងអស់នឹងអ្នកណាគឺពួកមូស្រីគីនអារ៉ាប់ឆ្លើយថាអល់ឡោះហ៊ុសុបហានតាឡាជាម្ចាស់ចឹងនេះគឺជាការទទួលស្គាល់របស់ពួកមូស្រីគីនអារ៉ាប់ចុះហេតុអីបានជាវានៅតែខុសជាមួយអល់ឡោះជាម្ចាស់ដោយសារវាសេរិកនៅអល់ឡោះមិនមែនរឿងតាក់ទងនឹងការដែលវាជំនឿទេជំនឿវាដឹងថាអល់ឡោះហើយប៉ុន្តែវាផ្សំទៅជាមួយនឹងជំនឿហ្នឹងវាខុសត្រង់ថាអ៊ីបាដាត់ដែលវាធ្វើនេះມັນធ្វើស្មោះចំពោះអល់ឡោះតែមួយទេវាធ្វើចំពោះអល់ឡោះផងហើយចំពោះអ្នកផ្សេងក្រៅពីអល់ឡោះដែលកាត់ចាត់ទុកថាជាម្ចាស់ក្រៅពីអល់ឡោះផងដែរនេះហើយជាចំណុចខុសអញ្ចឹងសម្រាប់អ៊ូម៉ាត់មូហាម៉ាត់ពិតមែនអល់ឡោះរំលឹករឿងនេះទៅដល់ពពួកមូស្រីគីនអារ៉ាប់ដែលវាខុសមកចំណែកវាត្រូវមកចំណែកអញ្ចឹងសម្រាប់យើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានជំនឿនឹងអល់ឡោះហ៊ុសុបហានតាឡាជាម្ចាស់គឺត្រូវតម្រង់អ៊ីបាដាត់ឲ្យបានច្បាស់បើមិនដូច្នោះទេអល់ឡោះមិនទទួលយកទេអ្វីដែលយើងខិតខំធ្វើមានន័យថាប្រឹងប្រែងជំរះសម្អាតអ៊ីបាដាតរបស់យើងនេះកុំឲ្យពាក់ព័ន្ធនឹងជំនឿណាមួយដែលមិនមាននៅក្នុងច្បាប់សាសនាអ៊ីស្លាមបើមិនដូច្នោះទេការដែលយើងប្រឹងប្រែងសម្បេះយ៉ាងប្រឹងបួសប្រឹងហ្សាកាត់ប្រឹងធ្វើអ៊ីបាដាតផ្សេងទាំងអស់ដែលយើងខំសន្សំតិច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 នេះវាមិនបានទេត្រង់នឹងហើយបានជានបីយើងរំលឹកហើយរំលឹកទៀតថាការជឿទៅលើអ្វីមួយដែលมันមានផោះតាងពីរសូលពីលោកផ្ទាល់ដែលបានបញ្ជាក់ប្រាប់ទេដូចជាជំនឿទៅលើព្រះបេសាចជំនឿទៅលើដូនតានេះដូនតានោះនេះឲ្យអញ្ចេះនោះឲ្យចុះឬក៏ជំនឿទៅលើគ្រូទាយគ្រូធ្មប់អ្វីអ្វីទាំងអស់នេះវាបាត់រសូតរសាត់ចេញពីយើងទៅហើយអញ្ចឹងធ្វើម៉េចកុំឲ្យពាក់ព័ន្ធបញ្ហានេះឲ្យសោះនៅពេលដែលយើងមានសុខភាពល្អលិនជឿជាក់ថាទាំងលិនទាំងតវៈជំនឿរបស់យើងត្រង់ទេប៉ុន្តែនៅពេលណាដែលវាជួបបញ្ហាជួបបលើមកដល់ឧទាហរណ៍អ្នកខ្លះឈឺយូរដល់តែឈឺយូរទៅនេះទៅពេទ្យក៏មិនជាទៅនេះទៅនោះអត់ជាអានេះហើយពេលហ្នឹងមានអារម្មណ៍មួយថាតិចត្រូវអំពើរបស់គេទៅតែប៉ុណ្្នឹងឯងឲ្យតែកើតឡើងនៅការគិតប៉ុណ្្នឹងឯងប្រកាសជាងាកអាជំនឿរបស់យើងនឹងងាកចេញអញ្ចឹងសូមតវៈរលិនរំលឹកខ្លួនឯងក៏សូមតវៈទាំងអស់ថាពេលវេលារបស់យើងមានខ្លីណាស់សម្រាប់ជំរះសម្អាតហើយនឹងអ៊ីបាដាតដែលយើងមានគឺតិចណាស់ចឹងធ្វើម៉េចក៏ដោយឲ្យជំរះសម្អាតអ៊ីបាដាតនេះឲ្យបានច្បាស់មានន័យថាអ្វីដែលមិនដែលពាក់ព័ន្ធនឹងជំនឿខុសសូមយើងបោះបង់វាចោលព្រោះវាអត់ចំណេញទេចឹងអ្វីទាំងអស់នេះយើងឃើញថាសូមបីតែពពួកមូស្រីគីនអារ៉ាប់ក៏ទទួលស្គាល់ដែរអល់ឡោះបានបន្តទៀតថាហ្វាザលីគុមុលឡោះរ៉ាប់ប៊ូគុមុលហុកចឹងទាំងអស់នេះការគ្រប់គ្រងការងារទាំងអស់នេះដែលដោយបានរំលឹកអមាញ់នេះគឺអល់ឡោះតែមួយគត់ដែលជាអ្នកដែលម្ចាស់តែមួយគត់ឲ្យស្លាប់ឲ្យរស់ឲ្យជាអីគឺអល់ឡោះស្វាថាជាម្ចាស់តែមួយគត់រ៉ាប់ប៊ូគូមុលហុកម្ចាស់របស់អ្នកគឺពិតឃើញទេនៅក្នុងឌុនយ៉ានេះបើសិនជាតក់ស្វែងយល់អំពីឯកសារដែលតាក់ទងនឹងសាសនាក្រៅពីសាសនាអ៊ីស្លាមគ្មាននរណាមួយអះអាងតែខ្លួនឯងជាព្រះទេតែអល់ឡោះម្ចាស់របស់យើងពិតប្រាកដថារ៉ាប់ប៊ូគូមុលហុកម្ចាស់របស់ណៃគឺពិតដោយសារអីព្រោះអល់ឡោះគឺជាម្ចាស់ពិតដល់ម្ចាស់អត់ពិតអត់ហ៊ានថាខ្លួនឯងជាម្ចាស់ទេ
សិក្សាមើលចោះអត់ហ៊ានទេអញ្ចឹងអ្វីដែលពិតគ្មាននរណាមួយខ្លាចទេដោយយើងថាមាសទឹកដប់មិនខ្លាចភ្លើងណាគឺវាជារឿងពិតជាទ្រឹស្ដីមួយឲ្យតែពិតប្រកបតែអាមិនពិតប្រកបនឹងហើយខ្លាចបំផុតម្ដងឆ្វេងម្ដងស្ដាំម្ដងមុខម្ដងក្រោយអានឹងអត់ពិតដល់អាពិតគឺអត់មានតែអ្វីដែលត្រូវបារម្ភទេអញ្ចឹងកាលនេះអល់ឡោះជាម្ចាស់ទ្រង់បានរំលឹកថាម្ចាស់របស់ពួកអ្នកគឺពិតណាគឺពិតហ្វាម៉ាザបាដលហុកអ៊ីលដលាលអញ្ចឹងវាគ្មានអ្វីមួយបន្ទាប់ពីពិតទៅក្រៅពីវង្វេងទេអញ្ចឹងនិយាយថាបើសិនជាអល់ឡោះទទួលយើងសួរស្គាល់ថាអល់ឡោះជាម្ចាស់ដ៏ពិតប្រាកដហើយទ្រង់ជាម្ចាស់ដ៏ពិតប្រាកដមែនអញ្ចឹងក្រៅពីម្ចាស់ដ៏ពិតប្រាកដមានតែម្ចាស់វង្វេងអញ្ចឹងឲ្យយើងអត់មានត្រូវតាមទេវាមិនខុសពីអ្វីដែលយើងកំពុងប្រតិបត្តិសពថ្ងៃទេបើយើងទទួលត្រាស់ថាអះលុសុនណាវលយមអះអ្វីដែលនប៊ីសសឡាមលោកនាំមកគឺពិតព្រោះអល់ឡោះទទួលស្គាល់នប៊ីគឺពិតប្រាកដអញ្ចឹងអាក្រៅពីពិតនេះគឺវង្វេងអត់ពិបាកយល់ទេស្រួលយល់បំផុតណាស្រួលយល់បំផុតពួកអត្រូវវាមានតែមួយទេអត់មានត្រូវពីរទេគាត់ថាមួយនឹងវារីកយ៉ាងម៉េចវាមានសាខាវាយ៉ាងម៉េចអានឹងឲ្យតែថិតនៅក្នុងចង្កោមផ្លូវរបស់នប៊ីគឺត្រូវអញ្ចឹងក្រៅពីអ្វីដែលត្រូវគឺខុសហើយអញ្ចឹងបានយើងឃើញថាពិភាកការជំនឿរបស់យើងនេះយើងនាំគ្នាស្រាវជ្រាវយល់យ៉ាងម៉េចឲ្យឃើញថានេះជាការអនុវត្តរបស់រសូលរបស់យើងគឺពិតប្រាកដអានោះហើយគឺត្រូវដល់តែក្រៅពីអ្វីដែលរសូលអនុវត្តពិតប្រាកដគឺមានតែខុសដោយអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ថាអល់ឡោះជាម្ចាស់ពិតប្រាកដអញ្ចឹងក្រៅពីម្ចាស់របស់ប្រាកដមានតែម្ចាស់ហងវិញហើយម្ចាស់វង្វេងយើងអត់ត្រូវការទេយើងត្រូវការម្ចាស់ដ៏ពិតប្រាកដអល់ឡោះបានមិនតតទេតាហ្វាអានណាទូស្រហ្វូនបើណាឯងដឹងថាអល់ឡោះជាម្ចាស់ពិតប្រាកដហើយតើណាឯងចាំងាកទៅណាទៀតចាំទៅរកម្ចាស់ណាទៀតសំដៅទៅលើពពួកមូស្រីគីនអារ៉ាប់សម័យនោះអញ្ចឹងមានន័យថាបើសិនជាវាទទួលស្គាល់ថាអល់ឡោះជាម្ចាស់ជាអ្នកបង្កើតអ្វីៗទាំងអស់ឲ្យរស់ឲ្យស្លាប់ឲ្យរីកីឲ្យទឹកភ្លៀងឲ្យចុះមានការងារទាំងអស់នេះបងអល់ឡោះអញ្ចឹងបើណាឯងទទួលស្គាល់ថានោះជាម្ចាស់ពិតប្រាកដហើយចុះចាំទៅជំនឿអាផ្សេងធ្វើអីអល់ឡោះដាក់ជាសំណួរអញ្ចឹងអញ្ចឹងគ្មានទេចម្លើយសម្រាប់សំណួរដែលអល់ឡោះជាម្ចាស់ដាក់នេះព្រោះដោយសារវាជារឿងពិតហើយពពួកមួយស្រីកេនអារ៉ាប់នេះគឺវាអនុវត្តខុសពីការពិតនឹងឯងអល់ឡោះបានបន្តទៀតថាកាザលីកហកបតស្កាលីមាតរ៉ប់ប៊ីកអាឡាលាឌីនហ្វាសកូអាន់នហុំឡាយូមីនូនអល់ឡោះថាដោយសារតែភាពមិនជំនឿរបស់ពួកវានេះហើយបានជាតនកម្មរបស់ម្ចាស់របស់អ្នកអោមូហាម៉ាត់ដាក់ទៅលើពពួកអ្នកដែលហ្វាសិកបំពៀនពួកដែលប្រឌិតនឹងច្បាប់របស់អល់ឡោះជាម្ចាស់ដោយសារអីដោយសារវាអត់ជំនឿហ្នឹងឯងអ្នកអានណាហុំឡាយុមីឌូនដោយសារពួកវាអត់ជំនឿអញ្ចឹងអល់ឡោះមិនដាក់តនកម្មទៅលើអ្នកដែលជំនឿនឹងអល់ឡោះទេអល់ឡោះមិនដាក់តនកម្មទៅលើអ្នកដែលប្រតិបត្តិនឹងអល់ឡោះទេថ្ងៃគីយ៉ាម៉ាត់ទៅនោះគឺអល់ឡោះអត់ដាក់ទេតែអ្នកដែលបំពៀនច្បាប់របស់អល់ឡោះអ្នកដែលបំពៀនការអនុវត្តរបស់រសូលរបស់អល់ឡោះគឺត្រូវតែប្រឈមមុខចំពោះមុខអល់ឡោះហ៊ូស៊ុបអានជាម្ចាស់នៅថ្ងៃគីយ៉ាម៉ាត់អញ្ចឹងអ្វីដែលយើងទាំងអស់គ្នាខិតខំប្រឹងធ្វើអ៊ីបាដចំពោះអល់ឡោះខំសម្បេះយ៉ាងខំធ្វើអ៊ីបាដផ្សេងផ្សេងឲ្យតែអ៊ីបាដដែលអល់ឡោះបង្កប់ប្រើតាមរយៈរសូលរបស់ទ្រង់យើងខ្ញុំគ្នាបំផុសមកដើម្បីធ្វើអញ្ចឹងយើងស្ថិតនៅលើប្រការមួយដែរអល់ឡោះមិនដាក់តនកម្មទេព្រោះយើងធ្វើតាមបទបញ្ជារបស់ទ្រង់ហើយចំណុចនេះហើយដែលទាក់ទាញឲ្យយើងទាំងអស់គ្នាមានការប្រុងប្រយ័ត្នចំពោះការជំនឿដែលជំនឿខ្លះវាអាចប៉ះពាល់ទៅដល់ការធ្វើអ៊ីបាដរបស់យើងដែលទាមទារឲ្យយើងមានការប្រុងប្រយ័ត្នពោះជំនឿនេះវានៅក្នុងចិត្តរបស់យើងតក់ក៏មើលលិនមិនឃើញលិនក៏មើលតក់អត់ឃើញដែរប្តីប្រពន្ធប្តីក៏មើលចិត្តប្រពន្ធមិនឃើញប្រពន្ធក៏មិនអាចមើលចិត្តប្តីបានដែរបើយើងឃើញយើងអាចកែគ្នាបានប៉ុន្តែអាចជំនឿនេះជួនកាលអង្គុយបៀតគ្នាសម្បេះយ៉ាងជាមួយគ្នាប៉ុន្តែកាយវិការដូចគ្នាប៉ុន្តែចិត្តផ្សេងអានេះគឺអត់បានដូចគ្នាឃើញទេកាយវិការដូចគ្នា
អឺសូត្រអីដូចគ្នាដល់ចិត្តទៅជឿអានុវត្តទៅជានិតទៅថាជឿទៅលឿនអានេះលឿនអានេះឬក៏អារបស់នេះរបស់នេះអីចឹងទៅអញ្ចឹងវាអាការជំនឿនឹងវានៅក្នុងចិត្តតែអល់ឡោះជាម្ចាស់ទេដែលទ្រង់ដែលជាអ្នកដឹងពិតប្រាកដនៅក្នុងចិត្តរបស់យើងទាំងអស់គ្នាយ៉ាសូមបីនបីយើងមូហាម៉ាត់សាឡាមក៏លោកអត់ដឹងដែរបើសិនជាអល់ឡោះមិនប្រាប់ទេអញ្ចឹងបានជាអល់ឡោះប្រាប់បានគាត់ដឹងតែដល់គាត់ដឹងគាត់ប្រាប់តែបើសិនជាគាត់មិនដឹងទេគឺគាត់មិនបានប្រាប់ព្រោះគាត់អត់ដឹងថាយើងក្នុងចិត្តរបស់យើងគឺនិតយ៉ាងម៉េចផងហ្នឹងអញ្ចឹងបានគេតែងតែលើកឡើងថាសេរិកធំវាជាប្រការមួយដែលធ្ងន់ធ្ងរណាស់ដែលឃ្លាតឆ្ងាយពីឥស្លាមប៉ុន្តែអាសេរិកតូចនោះអានឹងគឺនៅវាខ្លាចបំផុតសម្រាប់ការឡើងលើឧម្មាត់របស់គាត់ពិតមែនវាអត់តន់ឈានទៅការចេញពីឥស្លាមប៉ុន្តែវាអាចជាការបោះជំហានដល់អាសាវត្តសួរសេរិកតូចស្អីនប៊ីថាគឺរីយ៉ាអមោទនភាពចង់ឲ្យគេឮចង់ឲ្យគេឃើញណាយើងពិបាកណាស់កន្លែងហ្នឹងពិបាកយ៉ាងម៉េចពិបាកខាងតកកឬខឬក៏បកគលកឬខនេះគាត់ធ្វើរូបភាពហ្នឹងក្នុងន័យថាគាត់ស្មោះត្រង់ចំពោះអល់ឡោះឬក៏ធ្វើហ្នឹងក្នុងន័យថាចង់ឲ្យមនុស្សឮចង់ឲ្យមនុស្សឃើញចង់ឲ្យគេសរសើរអានេះហើយដែលពិបាកព្រោះយើងមើលអត់ដឹងដូចគ្នាណាតែអល់ឡោះជាម្ចាស់ទ្រង់ដឹងអញ្ចឹងបានថាការជំរះសម្អាតចិត្តដើម្បីបន្សល់ទុកតែភាពអ៊ីខ្លសចំពោះអល់ឡោះជាម្ចាស់គឺលំបាកណាស់ប៉ុន្តែយើងត្រូវការតស្វីយ៉ាមែនត្រូវការសម្អាតវាជាប្រចាំសម្អាតជាប្រចាំហើយការសម្អាតជាប្រចាំនេះតាមរយៈអីអ៊ីបាដាតដែលអល់ឡោះបានប្រើតាមរយៈព្យាករៃរបស់ទ្រង់មូហាម៉ាត់គឺកុំចោលអានឹងគេចេញជំរះសម្អាតការបួសការហ្សាកាតឬក៏ការអ៊ីបាដាតផ្សេងផ្សេងដែលមាននៅក្នុងសុណាហ៍របស់នប៊ីយើងនាំគ្នាយកមកធ្វើអានឹងគេជាការជំរះសម្អាតនេះគឺការជំរះសម្អាតអញ្ចឹងរូបភាពនេះជារូបភាពមួយនៃការជំរះសម្បត្តិអល់ឡោះស៊ុបហានតាជាម្ចាស់បានដាក់ជាសំណួរបន្ថែមទៀតទៅលើពពួកមូស្រីគីនដើម្បីឲ្យវាចេះពិចារណាងាកពីផ្លូវខុសមកផ្លូវត្រូវវិញអល់ឡោះបានមានបន្ទូលថាគុលហលមីនស៊ូរកាអ៊ីគុមមៃយ៉ាបដុលខលកធុមយ៊ូអ៊ីដូអោមូហាម៉ាត់ចូលអ្នកឯងមានប្រសាសន៍ទៅកាន់ពពួកមូស្រីគីននៅសំណួរមួយទៀតថាតើក្នុងចំណោមពពួកអ្នកដែលឯងយកធ្វើជាម្ចាស់ក្រៅពីអល់ឡោះនេះជាក្រុមដែលអ្នកឯងយកជាមេកន្ទ្រាញរបស់អ្នកឯងឬក៏ជាហ៊ុនរបស់ពួកឯងដែលយកមកធ្វើជាម្ចាស់ក្រៅពីអល់ឡោះនេះណាមានអ្នកណាមួយអាចបង្កើតអ្វីមួយពីគ្មានមកមានបានទេយ៉ាប់ដាអ៊ុលខលមានអ្វីនឹងអត់មានសោះហើយវាបង្កើតឲ្យមានស៊ុមមយុអ៊ីឌូបន្ទាប់ពីអ្វីនឹងវិនាសាហើយវាធ្វើឲ្យមានឡើងវិញតើមាននេះមានម្ចាស់ណាដែលអាចធ្វើបានសូពុមូស្រីគីនអញ្ចឹងគឺចម្លើយប្រកាសជាគ្មានទេអញ្ចឹងអល់ឡោះចង់បំផ្លាញថាហេតុអីបានជាអ្នកឯងត្រូវយកអ្នកផ្សេងក្រៅពីអល់ឡោះមកធ្វើជាម្ចាស់ក្នុងពេលដែលអាទាំងអស់ហ្នឹងมันអាចធ្វើអីមួយបាត់ផងណាអញ្ចឹងបានអល់ឡោះដាក់ជាចម្លើយតែម្ដងចម្លើយតែម្ដងថាគូលីលាគឺមូហាម៉ាត់ឯងប្រាប់ទៅអារបស់ទាំងអស់នេះសំនួរមិនមែនមានតែអល់ឡោះទេដែលជាអ្នកបង្កើតនៅអ្វីដែលអត់មានឲ្យមកមានដូចជាយើងសពថ្ងៃនេះមនុស្សគ្រប់លោកគ្រប់រូបឬក៏មកខ្លុកទាំងមូលពីគ្មានសួរថាអល់ឡោះបង្កើតពីអីពីរូបមន្តណាមួយឬក៏ពីរបស់ប៉ាន់ណាមួយដែលយកមកបង្កើតមនុស្សអត់មានទេអញ្ចឹងអល់ឡោះបង្កើតឲ្យមានអញ្ចឹងមកអល់ឡោះថាអោមូហាម៉ាត់ចូលណៃប្រាប់ពួកវាចុះថាអល់ឡោះគឺមានតែអល់ឡោះទេយ៉ាបដអ៊ុលខលបង្កើតពីរបស់ផ្សេងអ្វីដែលមិនដល់ផ្លប់មានឲ្យមកមានស៊ុមយូអ៊ីឌូបន្តមកត្រង់បានឲ្យកើតឡើងវិញនៅពេលណាដែលវាវិនាសហើយដូចជាមនុស្សពេលដែលបកើតពីដីមកឲ្យមានជាមនុស្សចេះធាតដើមរបស់វាសួរថាយើងដឹងតើអល់ឡោះផ្សំពីស្អីយើងអត់បានដឹងទេហើយវាអត់មានគំរូសោះយើងដែលយើងអាចធ្វើបានឧទនយ៉ានេះណាអ្នកខ្លះគាត់ថាគាត់ជំនាញណាអូថា
ចង់បង្កើតសិភៅមួយដែលមានរូបរាងដូចកូរ៉ាននេះគាត់យកទៅមើលគំរូហ្នឹងយកចម្លងពីអានឹងមកដោយតវ៉ាក់ធ្លាប់ជាអ្នកដែលធ្វើផ្ទះឬក៏ធ្វើសំណង់អីផ្សេងផ្សេងយើងមើលថាឥឡូវផ្ទះឈើប្រភេទនេះទៅមើលគំរូគេសិនបើឲ្យធ្លាប់ធ្វើអានឹងទេយកចម្លងឲ្យធ្វើដូចគេតែអល់ឡោះអត់មានអញ្ចឹងនេះពីគ្មានមកឲ្យមានគ្មានកាលនេះគ្មានអីទាំងអស់ដូចជាមនុស្សយើងតែអល់ឡោះបង្កើតពីអីបង្កើតពីទឹកកាមដែលខ្សោយរវាងបរោះជាប្តីនិងស្ត្រីជាប្រពន្ធឲ្យកើតមកមានដល់តែពេលបូឡាំងទៅអល់ឡោះពង្រោះមកវិញបានអញ្ចឹងអ្នកណាមួយធ្វើបានអញ្ចឹងមកអល់ឡោះដាក់សំណួរនេះហើយអល់ឡោះដាក់ជាដាក់សំណួរនេះហើយឆ្លើយមនុស្សទេអល់ឡោះក៏សួរថាហ្វាអានតុហ្វាគូនចុះពួកអ្នកឯងត្រូវងាកចេញទៅណាទៀតឬក៏ពួកអ្នកឯងត្រូវមានជំនឿលើអ្វីផ្សេងទៀតបើសិនជាដឹងថាអល់ឡោះជាម្ចាស់តែមួយគត់ហើយអញ្ចឹងវានៅតែជាសំណួរមួយដែលមិនអាចមានចម្លើយបានទេសំណួរទាំងអស់នេះអត់មានចម្លើយបានទេអល់ឡោះបានដាក់សំណួរទៀតថាគុលហលមីនស៊ូរកាអ៊ីគុមមៃយ៉ាឌីអ៊ីលលហកអោមូហាម៉ាត់ចុះអ្នកឯងដាក់ជាសំណួរទៀតថាតើក្នុងចង្កោមអ្នកដែលបពួនអ្នកឯងមេកន្ទ្រីងរបស់អ្នកឯងនេះតើមាននរណាមួយជាអ្នកដែលមានសិទ្ធចង្អុលបង្ហាញទៅរកការពិតបានទេមាននរណាមួយអាចចង្អុលបង្ហាញទៅរកការពិតបានទេក្នុងចំណោមអ្នកឯងទាំងអស់គ្នាឬក៏អ្នកដែលអ្នកឯងយកធ្វើជាមេនោះមានទេចម្លើយដឹងថាអត់មានទេចឹងអល់ឡោះបានឆ្លើយគុលអោមូហាម៉ាត់ជូនឯងថាគុលលីឡាគឺមានតែអល់ឡោះជាម្ចាស់តែមួយគត់យ៉ាឌីលិលហុកគឺជាអ្នកដែលចង្អុលបង្ហាញមកខ្លុកទៅមូលទៅរកការពិតគឺមានតែអល់ឡោះតែមួយគត់អាហ្វាម៉ៃយ៉ាឌីអ៊ីលលហុកអាហុកគូអៃយុតស្បាអាយុតតបាអាមម៉ាន់ឡាយ៉ាឌីអ៊ីលឡាអាយុដាសំណួរមួយនេះគឺជាសំណួរដែលមនុស្សលោកទាំងមូលគួរពិចារណាមានន័យថាតើអ្នកដែលអាចមានសិទ្ធិបំភ្លឺបង្ហាញមកខ្លុកទៅរកការពិតវាក៏បីត្រូវគេឬក៏ចាំបាច់ត្រូវគេគោរពតាមឬក៏អ្នកដែលត្រូវគេគោរពតាមនោះគឺជាអ្នកដែលមិនមានលទ្ធភាពបំភ្លឺគេផ្ទុយទៅវិញមានអ្នកទី3ជាអ្នកបំភ្លឺគាត់តាមមួយណាគួរតែអនុវត្តតាមឧទាហរណ៍បុគ្គល2អ្នកមួយមានលទ្ធភាពសម្រាប់ឬក៏ម្ចាស់ថា2អ្នកឧទាហរណ៍ណាម្នាក់មានលទ្ធភាពសម្រាប់ចង្អុលបង្ហាញការពិតតែមួយទៀតអត់មានលទ្ធភាពទេតែមានតែគេចង្អុលបង្ហាញគាត់តើ2ហ្នឹងគួរយកមួយណានេះជាសំណួរដែលអល់ឡោះចង់ដាក់អញ្ចឹងសួរថាមនុស្សដែលមានអាកលប្រាជ្ញាដែលអល់ឡោះជាម្ចាស់បានកំណត់មកគឺច្បាស់ជាយកអ្នកដែលមានលទ្ធភាពចង្អុលបង្ហាញហើយគឺអល់ឡោះហ៊ុសុបហានដែលជាម្ចាស់អញ្ចឹងអល់ឡោះបានប្រៀបធៀបរវាងខុសនិងត្រូវអញ្ចឹងអាខុសមនុស្សកុំយកអីអាត្រូវគឺត្រូវតែយកអញ្ចឹងមានន័យថាម្ចាស់ផ្សេងក្រៅពីអល់ឡោះអល់ឡោះចង់ប្រាប់ថាវាគ្មានលទ្ធភាពវាពួកអានឹងក៏ជាមកខ្លុករបស់អល់ឡោះដែរអញ្ចឹងទីមទីឲ្យកន្លែងនេះឲ្យមនុស្សពិតមែនតែរឿងនេះសំដៅទៅលើពួកមូស្រីគីនកាលសម័យមុនប៉ុន្តែវាជាមេរៀនដែលមានតម្លៃរហូតដល់ថ្ងៃកិយាម៉ាត់ព្រោះអល់ឡោះរំលឹកនេះគឺមានន័យណាស់គឺមានន័យទូលំទូលាយណាស់អល់ឡោះបានបន្តទៀតថាហ្វាម៉ាឡាគុមកៃហ្វតាគូមូនបើណែឯងដឹងចឹងហើយតើពួកណែឯងទៅកាត់ក្តីឬក៏យកយល់យ៉ាងម៉េចទៀតផ្សេងពីនឹងមិនកើតវាអត់ត្រូវទេចឹងបើយើងយកចំណុចនេះមកប្រៀបធៀបនឹងហូគមសរិអាសវិញយកទ្រឹស្ដីនេះណាយើងអាចដាក់ជាសំណួរថាអល់ឡោះតែងតាំងរ៉ាសូលមកដើម្បីឲ្យដឹកនាំការធ្វើអ៊ីបាដាតមួយដែលស្របតាមអ្វីដែលអល់ឡោះចង់ចុះប្រសិនបើសុនណាស់របស់នប៊ីមានទម្រង់យ៉ាងហើយចុះយើងទៅថាអ្នកផ្សេងស្មើនឹងសុនណាស់របស់នប៊ីបានដែរឬក៏គំរូផ្សេងស្មើនឹងគំរូរបស់រ៉ាសូលបានដែរអត់បានទេអត់មានទេហើយវានឹងមិនមានចម្លើយទេ
ឥឡូវឧទាហរណ៍ថាមានបកគលកឬខឬក៏មនុស្សមួយក្រុមឬក៏ពីរក្រុមនេះសុណាះរបស់គេដោយសុណាះរបស់នប៊ីឧទាហរណ៍គេលើកឡើងមកអញ្ចឹងគេមិនថាអញ្ចឹងឥឡូវពេលបច្ចុប្បន្នវាចេញរូបរាងហ្នឹងអញ្ចឹងយើងសួរថានេះអ្នកដែលឯងថាសុណាះរបស់គេនេះល្អដោយសុណាះរបស់នប៊ីនេះអ្នកណាអ្នកប្រើឲ្យថាឲ្យតាមមានអល់ឡោះទី2ដែរអត់ទេបើអត់ទេមានន័យថាវាជារឿងមួយនៃការលើកតម្កើងគ្នាហួសពីព្រំដែនចឹងកន្លែងនេះហើយដែលយើងតវៈទាំងអស់គ្នាដែលយើងប្រឹងប្រែងចង់រកផ្លូវត្រូវនេះគឺយើងរកបន្ទាត់ទាំងអស់នេះឯងរកចំណុចទាំងអស់នេះឯងដើម្បីឲ្យបានបន្ទាត់មួយដល់ត្រង់ត្រូវគឺរូបមន្តដោយអ្វីដែលអល់ឡោះបានរំលឹកបាននេះឯងហើយកុំឲ្យកូរ៉ាននេះឃ្លាតឆ្ងាយពីយើងអស្ចារ្យកូរ៉ាននេះគឺបញ្ជាក់នៅអ្វីទាំងអស់ប៉ុន្តែមានអ្នកខ្លះអត់ចង់ឲ្យយើងពន្យល់រឿងកូរ៉ានបកប្រែកូរ៉ានទេព្រោះអីវាខុសពីចិត្តរបស់គាត់ព្រោះកូរ៉ាននិយាយអត់មានថាកឬខរសូលមិនរសូលប្រជាជននេះវាអត់ទេខុសគឺត្រូវបលើដែរហើយបើសិននិយាយត្រូវអល់ឡោះឲ្យចូលសុរិយទាំងអស់កុំថាឡើយអ្នកនៅជាប់ទឹកដីមកកាសនេះនៅឃ្លាតពីនឹងក៏ដោយមកដល់ភូមិយើងនេះក៏ដោយក៏មានសិទ្ធចូលសុរិយដូចគ្នាអត់មានអ្នកណាមួយត្រូវអស់សង្ឃឹមឲ្យធ្វើត្រូវតាមអ្វីដែរអល់ឡោះបញ្ជាក់ប្រាប់នប៊ីនាំមកយើងមានសិទ្ធស្មើគ្នាអញ្ចឹងអល់ឡោះជាម្ចាស់ទ្រង់ពិតជាយុត្តិធម៌ណាស់ទ្រង់មិនមើលមនុស្សទៅលើសម្លៀកបំពាក់ទេមិនមើលមិនឲ្យបន្ទុកទៅលើសម្លៀកបំពាក់ទេមិនឲ្យបន្ទុកទៅលើទ្រព្យសម្បត្តិទេមិនឲ្យបន្ទុកទៅលើបុណ្យស័ក្តិទេអត់មែនថាឥឡូវស័ក្តិមួយវាធ្វើខុសបញ្ញាយុទោសដែរអត់ទេស័ក្តិពីរស័ក្តិ3រហូតដល់ផ្កាយក៏ដោយអ្នកមានកំពូលប៉ុន្មានក៏ដោយក៏ខុសគឺខុសហើយចំពោះមុខច្បាប់ផ្ទុយទៅវិញបើទោះបីអ្នកនឹងក្រលហេមរហាមយ៉ាងណាក៏ដោយក្រតោកយ៉ាក់យ៉ាងណាក៏ដោយតែធ្វើត្រូវឲ្យបន្ទុកមួយដូចគ្នាស្មើគ្នាទាំងអស់អញ្ចឹងមានន័យថាយើងចំពោះមុខច្បាប់គឺយើងសប្បាយចិត្តណាស់ដោយសារវាស្មារតីគ្នាស្មារតីគ្នាណាតបើតបាក់សម្ពះយ៉ាងជួរខាងមុខมันខុសពីជួរខាងក្រោយទេឲ្យតែគុសុខដូចគ្នាប៉ុន្តែអ្នកណាឲ្យគុសុខស្មារតីគ្នាមកជួរមុខមានន័យថាអ្នកនឹងគាត់រស់ស្ទុះស្ទាមកបញ្ញាប់ក្នុងការធ្វើអ៊ីបាដាលឿនអញ្ចឹងបន្ទុករបស់គេខ្ពស់ជាងបន្តិចហើយប៉ុន្តែសួរថាអ្នកដែលសោះខាងក្រោយអន់យើងសោះខាងមុខឬអត់អាចថាបានទេបើសិនជាអ្នកខាងក្រោយគាត់ធ្វើស្របតាមអ្វីដែលអល់ឡោះបង្កប់ប្រើចិត្តរបស់គាត់លំនឹងក្នុងការសម្ពះយ៉ាងគូសួរអត់មានអារម្មណ៍បេះបាស់ទេបន្ទុករបស់គាត់បានតាមនឹងទៅហើយអ្នកខ្លះនៅខាងមុខមែនក៏ប៉ុន្តែអារម្មណ៍មិនសស្ងប់បន្ទុកក៏បានតែតាមនឹងទៅអញ្ចឹងនេះគឺជាភាពយុត្តិធម៌របស់ម្ចាស់ដ៏ពិតប្រាកដគឺអល់ឡោះស៊ុបហានវតអាឡាអល់ឡោះបានរំលឹកប្រាប់យើងទាំងអស់គ្នាតាំងពីប្រមាណឆ្នាំមកហើយដែលតាក់ទងនឹងបញ្ហាកូរ៉ានដែលអល់ឡោះបញ្ចុះមកនេះនៅចំណុចហេតុអីបានជាពពកមួយសេរីគីនេះជាពិសេសអ្នកដែលដើរខុសពីលំនាំអនុវត្តរបស់អ្វីដែលអល់ឡោះប្រើនឹងលំនាំអនុវត្តរបស់រ៉ាសូលរបស់អល់ឡោះនេះណាគឺតែងតែអនុវត្តតាមការស្មានយើងមើលអល់ឡោះបានបញ្ជាក់ថាវ៉ាម៉ាយាតៃប៊ីអ៊ូអកសារូហុំអ៊ីឡាធនាត្រង់មកមានបន្ទូលថាភាកច្រើននៃពពកមួយសេរីគីនេះណាអ្វីដែលវាយកមកតាមវាយកមកធ្វើជាគោលរបស់វាណាគឺការស្មានទាំងអស់ការគិតឃើញថានឹងល្អទាំងអស់ឃើញទេតែប៉ុណ្្នឹងអានឹងល្អតាសួរថាជឿណាដលលបបិហេមនុស្សភាកច្រើនគេធ្វើតានៅតែប៉ុណ្្នឹងអាល្អមិនល្អនេះវាអាស្រ័យទៅលើអល់ឡោះកំណត់មកព្រោះអល់ឡោះជាអ្នកឲ្យបន្ទុកលិនក៏ចឹងដែរបើលិនថាឥឡូវសម្បេះយ៉ាងអ៊ីសាលិនយល់ថា6ល្អយើងមិនគិតថាបើ4បានបន្ទុកប៉ុណ្្នេះចុះ6យ៉ាងម៉េចទៅអានឹងយើងយល់របស់យើងស្មានណាស់អញ្ចឹងច្បាប់អត់មានយកការស្មាននេះទេមកដាក់ធ្វើជាមូលហេតុអញ្ចឹងពួកមូស្រីគីនអារ៉ាប់ក៏យកតាការស្មាននេះយកមកដាក់ហើយយកមកធ្វើមកយកមកដាក់អនុវត្តដែរដល់អញ្ចឹងវាជាបញ្ហាអញ្ចឹងបានអល់ឡោះបញ្ជាក់ប្រាប់ថាវាយកតែអាស្មានេះមកដាក់អល់ឡោះបានបន្តទៀតអ៊ីនណាហ្វានណាឡាយូគនីមីនលហកគីសៃអា
ញ៉ាអត់ចោលឡើយអិនណាហ្សនឡាយុគនីមីនអលហកីសៃអាជាការពិតណាអាការស្មាននេះណាវាមិនអាចរំលងការពិតបានទេមាននេះថាវាមិនអាចឲ្យឈ្នះការពិតបានទេនិយាយភាសាសាមញ្ញអត់អាចទេហើយតវ៉ាសួរចុះបើសិនជាអ៊ីបាដាតមួយដែលធ្វើទៅយើងឃើញផ្លែកណាតសួរទៅថាចំណុចយងយើងបានអីមកធ្វើជាចំណុចយងព្រោះអ៊ីម៉ាមសបអីក៏ផ្ដាំអញ្ចឹងអ៊ីម៉ាមមួយមួយផ្ដាំយើងអស់ឲ្យយល់តាមឫសគល់នៃហ៊ុកុមអញ្ចឹងអាការស្មានហ្នឹងអល់ឡោះថាវាអត់បានអត់អាចទេអត់អាចជោគជ័យបានទេមានអត់អាចរំលងឬក៏គ្របទៅលើអាការពិតបានទេដាច់ខាតអត់ទេអិនណាល់អាលីមុំប៊ីម៉ាយ៉ាហ្វអាលូនពិតប្រកបណាអល់ឡោះស៊ុបហានតាជាម្ចាស់ទ្រង់ជាអ្នកដែលមហាសែនដឹងនៅអវ័យដែលមនុស្សប្រព្រឹត្តចឹងមនុស្សប្រព្រឹត្តគឺចូលទាំងអស់ទាំងមានជំនឿมันមានជំនឿគឺអល់ឡោះដឹងទាំងអស់มันអាចបាត់បានទេអ្នកណាធ្វើស្របតាមអវ័យដែលអល់ឡោះប្រើក៏ចង់អល់ឡោះដឹងហើយអ្នកណាធ្វើផ្ទុយពីអវ័យដែលអល់ឡោះប្រើក៏អល់ឡោះដឹងដែរចឹងមានន័យថាម៉ាល់ដែលយើងធ្វើរៀងខ្លួននេះគឺអល់ឡោះដឹងទាំងអស់គ្នាអត់មានណាមួយបាត់ទេចឹងនេះគឺជាអវ័យដែលលិនសុំចូលរួមណាសិហាត់សម្រាប់ខ្លួនឯងហើយនឹងតវ៉ាទាំងអស់ដែលបានរងចាំសម្រាប់យ៉ាងអ៊ីសានៅពេលនេះហើយដោយសារពេលវេលាខ្លីលិនសុំថាទុកពេលវេលាខ្លះដើម្បីតមានអីជាសំណួរហើយសំណួរនេះដោយលិនបានថតរំលឹកឲ្យថាអវ័យដែលចេះអ៊ីនសាអល់ឡោះលិនព្យាយាមឆ្លើយតែអវ័យដែលវាអត់ចេះទេអាចថានឹងព្យាយាមស្រាវជ្រាវរកបន្តទៀតព្រោះអ៊ីលមូមិនអាចថាមានអ្នកណាមួយចេះអស់បានទេហើយហើយវ៉ាសលាណាប៊ីជីណាមូហាម៉ាឌីវ៉ាឡាអាលីវ៉ាសហាបអ៊ីជម៉ាអ៊ីនសឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ